សូមអរគុណបាទកម្ពីសុភាសិតជំពូក31ខ26ដល់30មានពលដល់ប្រាជ្ញាហើយនៅអណ្ដាតនាងមានសេចក្តីសប្បុរសនាងថែមើលអស់ទាំងផ្លូវរបស់ពួកផ្ទះនាងយ៉ាងល្អអេតដែលបរិភោគអាហារដោយសេចក្តីកំចិត្តឡើយកូនរបស់នាងទាំងប៉ុន្មានក្រោកឈរឡើងគោរពដល់ម្ដាយថាជាអ្នកមានពរប្តីក៏ក្រោកឈរឡើងសរសើរនាងដែលថាមានស្ទឹកមានស្រីស្រីជាច្រើនបានប្រព្រឹត្តដោយគ្រប់លក្ខតែនាងបានពិសេសលើសជាងគេទាំងអស់រូបឆោមឆាយជាសេចក្តីបញ្ឆោតហើយមុខស្រស់ល្អក៏ឥតប្រយោជន៍ដែរតែស្រីណាដែលកោតខ្លាចដល់ព្រះយេហូវ៉ានោះនឹងមានគេសរសើរវិញថ្ងៃនេះម្ដាយម្ដាយបានអរសប្បាយតែជាថ្ងៃរបស់ម្ដាយតែព្រោះបានទទួលពាក្យពីកូនបាននិយាយថាកូនស្រឡាញ់ម៉ាក់ពីសាមលី I love you ស្រឡាញ់បងអូនទុកពាក្យស្រឡាញ់ជាមួយជួយគឺធ្វើឲ្យចិត្តម្ដាយបានរំភើបធ្វើឲ្យចិត្តម្ដាយបានញាប់ញួរហើយត្រេកអរនៅក្នុងចិត្តពេលណាដែលឮកូននិយាយថាស្រឡាញ់អាចារ្យពីនេះនៅក្នុងព្រះបន្ទូលថ្ងៃនេះក៏បង្ហាញពីស្ត្រីផ្នែកខាងស្រីស្រីដែលជាម្ដាយដ៏ល្អព្រះបន្ទូលថ្ងៃនេះគឺនិយាយពីម្ដាយល្អដែលស្ត្រីទាំងអស់ចង់បានលក្ខណៈនេះតាមម្ដាយល្អមានលក្ខណៈយ៉ាងដូចម្ដេចបងប្អូននឹងមើលពីបទគម្ពីរបានបើកសម្ដែងឡើងបាននិយាយថានាងពោលដោយប្រាជ្ញាក្នុងការនិយាយបញ្ចេញពាក្យសម្ដីដោយប្រាជ្ញាហើយនៅអណ្ដាតនាងមានសេចក្ដីសប្បុរសល្អណាស់បងប្អូនហើយសម្លេងដែលចេញមកគឺដោយប្រាជ្ញាអណ្ដាតដែលរលាស់បញ្ចេញពាក្យដ៏សប្បុរសមនុស្សត្រូវការមិនថាក្មេងមិនថាចាស់មិនថាវ័យណាទេនៅពេលណាដែលបងប្អូនឮព្រះបន្ទូលបានបើកសម្ដែងគឺយើងចង់បានណាពិសេសណាស់នៅក្នុងជីវិតព្រះបន្ទូលបានបើកសម្ដែងបន្តទៅទៀតនាងថែមើលអស់ទាំងផ្លូវរបស់ពួកផ្ទះនាងយ៉ាងល្អអេតដែលបរិភោគអាហារដោយសេចក្តីកំចិនឡើងអូនាជួយយើងមួយកម្រិតធំថែមើលអស់ទាំងផ្លូវរបស់ពួកផ្ទះនាងយ៉ាងល្អបានស្គាល់ថាយកចិត្តទុកដាក់នៅក្នុងគ្រួសារកូនតែគឺទំនុកកំណត់បើមានអ្នកកំណត់យកចិត្តទុកដាក់ចំពោះអ្នកបម្រើថែទៀតហើយបរិភោគអាហារអេតដែលបរិភោគអាហារដោយសេចក្តីកំចិត្តឡើយមានន័យថា
គឺនាងមានសេចក្តីឧស្សាហ៍នៅក្នុងការគ្រប់គ្រងចំណីអាហារដល់កូនដល់ក្រុមគ្រួសារដល់អ្នកដែលនៅជាមួយនៅក្នុងផ្ទះនោះយើងឃើញពាក្យ3នៅក្នុងព្រះបន្ទូលនេះ1ប្រាជ្ញា2សប្បុរស3ថែមួយទៀតគឺមិនខ្ជិលឧស្សាហ៍ក្នុងលក្ខណៈនេះមានប្រយោជន៍អ្វីសម្រាប់នៅក្នុងក្រុមឧស្សាហ៍នោះព្រះបន្ទូលបានឆ្លើយនៅក្នុងខ28និយាយថាកូនរបស់នាងទាំងប្រមាណក្រោកឈរឡើងគោរពដល់ម្ដាយអូបងប្អូនមិនស្អីណាមែនទេចិត្តជាម្ដាយចង់ឲ្យកូនគោរពចង់ឲ្យកូនស្គាល់ចង់ឲ្យកូនដឹងពីអ្វីដែលយើងបានធ្វើចំពោះជីវិតកូនរបស់ផងយើងពេលយើងឃើញកូនក្រោកឈរឡើងឲ្យគោរពដល់យើងបងប្អូនចង់ជឿថាទឹកចិត្តម្ដាយប្រហែលជាស្ទើរតែនឹងលោតហុកគឺសប្បាយណាស់នៅក្នុងចិត្តដោយព្រោះអីដោយព្រោះប្រាជ្ញាសប្បុរសហើយចេះតែនៅក្នុងក្រុមគ្រួសារមិនត្រឹមតែកូនប៉ុណ្ណោះទេដីក៏ក្រោកឈរឡើងសរសើរនាងដែរថាមានស្រីស្រីជាច្រើនបានប្រព្រឹត្តដោយគ្រប់លក្ខតែនាងបានពិសេសលើសជាងគេទាំងអស់បើកូនយើងគោរពប្តីក៏សរសើរអូបងប្អូនលើកពីបាត់មាសមកកន្លងនេះតែខាងស្រីស្រីមានមកកន្លងនោះនេះមែនបងប្អូនថាបើកូនគោរពហើយប្តីបានសរសើរយើងនិយាយថាពេញចិត្តណាស់អត់អីអត់ចោលគឺតែយើងសុខបាយជាសុភមង្គលនៅក្នុងគ្រួសារដែលយើងមិនឲ្យតម្លៃទៅលើទ្រព្យសម្បត្តិយើងឲ្យតម្លៃទៅលើការដែលយើងយល់ដឹងពីភាពពិតនៅក្នុងចិត្តដែលយើងមិនអាចយល់ពីចម្រើនចិត្តតែយើងឃើញពីអកប្បកិរិយាដែលបញ្ចេញសរសម្ដៅយើងឃើញថាទឹកចិត្តដ៏សប្បុរសពាក្យសម្ដីពេញដោយប្រាជ្ញាពិសេសមិនមែនសម្រាប់តែស្ត្រីទេគឺបុរសដូចគ្នាយើងត្រូវការលក្ខណៈនេះដើម្បីរស់នៅក្នុងក្រុមគ្រួសារមានសុភមង្គលរីករាយសប្បាយដោយប្រកូលស្ដាប់បង្គាប់ហើយអីបានជាប្តីបានក្រោកឈរឡើងសរសើរបងប្អូនហើយយើងតែងតែនិយាយថាបើស្រីគ្រប់លក្ខណៈនោះគឺវាពិសេសណាស់ទៅហើយមែនទេបើយើងបានស្រីគ្រប់លក្ខណៈប៉ុន្តែនៅក្នុងបទគម្ពីរនេះបានប្រាប់ថានាងពិសេសលើសជាងគេទាំងអស់ស្រីគ្រប់លក្ខផ្ទឹមអត់បានស្មើជាមួយនឹងនាងទេព្រោះអីពីព្រោះនៅក្នុងបទគម្ពីរនេះបានបើសម្ដែងឲ្យយើងឃើញពីលក្ខណៈដែលបានកើតឡើងមកគបីបាននិយាយក្នុងខ30គឺស្រីណាដែលកោតខ្លាចដល់ព្រះយេហូវ៉ានោះនឹងមានគេសរសើរវិញ
ជំរងនៅក្នុងព្រះបន្ទូលនេះដែលធ្វើឲ្យកូនគោរពដោយព្រោះកោតខ្លាចដល់ព្រះយេហូវ៉ាកោតខ្លាចដល់ព្រះជាទូអង្គព្រះព្រះដែលយកប្រតិទុកដាក់ព្រះដែលមានព្រះហឫទ័យដ៏សប្បុរសឲ្យសុចរិតដល់ជីវិតមនុស្សដូច្នេះខ្ញុំនឹងនិយាយពីប្រាជ្ញាបន្តិចប្រាជ្ញាគឺជាការដែលយើងរក្សាសម្ដីមិនបណ្ដោយតាមគំនិតដែលខ្លួនគិតគឺលើសពីគំនិតដែលយើងគិតនៅក្នុងលក្ខណៈដ៏ល្អសម្រាប់ជីវិតជាវិញសប្បុរសគឺជាភាពដែលចេញពីក្នុងជំរៅចិត្តដោយភាពពិតត្រង់ដែលបើសម្ដែងឲ្យយើងស្គាល់ពីសេចក្ដីអាក្រក់នៅក្នុងចិត្តថាគឺយកចិត្តទុកដាក់ចំពោះអ្នកដែលនៅក្បែរខ្លួនជិតខ្លួនឬក៏ឆ្ងាយពីខ្លួនមិនខ្ជិលគឺបង្កើនថែមទៀតនេះជាការឧទាហរណ៍ក្នុងការដែលធ្វើម្ហូបអ្នកដែលមានខ្ជិលអ្នកដែលមានអំណាចបញ្ញាបាននិយាយថាមិនមួយអាចធ្វើម្ហូបបាន3 4មុខតែបើយើងអត់មានអំណាចអត់មានទំនិញយើងធ្វើបានតែមួយមុខទេមកបងនេះហើយភាពដែលមិនខ្ជិលធ្វើឲ្យយើងបានបង្កើនហេតុទីចំណែកសេចក្តីដែលសំខាន់ចំពោះស្ត្រីនៅថ្ងៃនេះដើម្បីយើងអាចបានលក្ខណៈទាំងអស់នេះលើកជាស្រីគ្រប់លក្ខគឺជាការដែលយើងគោរពកូនខ្លាចដល់ព្រះអង្គម្ចាស់ជាទូអង្គព្រះដែលបានបង្កើតលោកទីជាមូលព្រះដល់ជាទូអង្គព្រះគឺបងប្អូនពិតជាស្រឡាញ់ដល់កូនស្រឡាញ់ដល់ម្តាយសម្លាញ់ដល់អ្នកដែលនៅជុំវិញខ្លួនយើងថែមទាំងអ្នកដែលនៅក្បែរយើងមិត្តភក្តិពួកម៉ាឬក៏បងប្អូនជាពួកជំនុំក៏ដោយគឺបងប្អូនប្រកាសជាពេញដល់សេចក្តីសម្លាញ់ហើយតែបងប្អូនប្រកាសជាមួយនឹងព្រះអង្គម្ចាស់ជាទូអង្គព្រះជាការដែលកោតខ្លាចចំពោះព្រះប៉ុន្តែក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះមនុស្សមិនសូវបានខ្វល់ខ្វាយពីរឿងការគោរពកោតខ្លាចចំពោះព្រះទេយើងបែរជាខ្វល់ខ្វាយចំពោះរូបរាងកាយយើងវិញគ្រប់គ្នាបានពឹកហាក់មែនលួតដំជួនកាលបងប្អូនខឹងសុខចិត្តស្ងួនចំណីបងអត់ចំណីខ្លួនឯងដោយព្រោះអីដោយព្រោះសុខភាពដែលបណ្ដាលឲ្យរូបរាងកាយយើងខុសផ្លែពីធម្មតាបងប្អូនយើងត្រូវការវឹកហាត់រាល់ថ្ងៃគឺអ្វីបងប្អូនយើងហាត់ប្រាណបងវឹកខ្លួនហាត់ប្រាណជាជាងគោរពកោតខ្លាចចំពោះព្រះអូមែនទេបងប្អូនសត្វថ្ងៃនេះព្រួយណាស់បងប្អូនស៊ូចុះអូខ្ញុំព្រួយណាស់ព្រោះខ្ញុំចិត្តដល់តែយើងគេហៅថាយាយហើយខ្ញុំ
ខ្ញុំនឹងបបាក់ហើយបើគេនៅហៅមីហៅអ៊ំហៅពូអីក្នុងក្រុមនេះទេបងប្អូនហើយតើហៅដល់យាយហើយយាយចិត្តដែរមែនទេដូចជាយើងប្រឹងរក្សាសុខភាពលក្ខណៈនេះហើយដែលបណ្ដាលឲ្យយើងទាំងអស់គ្នាអស់ចាប់អារម្មណ៍ពីការដែលយើងគ្រប់កលខ្លាចចំពោះព្រះយើងបង្ហាត់ខ្លួនប្រាំងវិញមិនមែនមានន័យថាយើងខុសទេមិនអញ្ចឹងទេប៉ុន្តែជួយចង់បងប្អូនចាប់យកអ្វីដែលប្រសើរជាងដែលមានប្រយោជន៍ជាងសម្រាប់ជីវិតរបស់យើងរស់នៅលើលោកកាយនេះសូមបងប្អូនមើលទីម៉ូថេទី1រៀបពួក4ខ8ដល់ក្នុងទំព័រ1540ដែលព្រះបន្ទូលបាននិយាយខ្ញុំនិយាយតាមព្រះបន្ទូលឲ្យបងប្អូនមើលតាមតែព្រះបន្ទូលបាននិយាយដូចម្ដេចតបិតការបង្ហាត់ខ្លួនប្រាណនោះមានប្រយោជន៍តែបន្តិចទេតែសេចក្តីគោរពប្រណិប័តដល់ព្រះនោះទៅមានប្រយោជន៍គ្រប់ជំពូកវិញក៏មានសេចក្តីសន្យាឲ្យបានជីវិតនៅជោគនៅជន់ឥឡូវនេះហើយទៅងីហើយទៅខាងងីផងបងប្អូនការដែលបងប្អូនវឹកហាត់បងប្អូនហាត់ប្រាណមានប្រយោជន៍ប៉ុន្តែតិចទេមានប្រយោជន៍ក្រដាស់បងប្អូនមានសុខភាពល្អប៉ុណ្ណោះតែការគ្រប់គ្រងរបស់ដល់ពេលនោះទើបមានប្រយោជន៍គ្រប់ជំពូកវិញបងប្អូនយល់ណាមួយ Yes បងអរជឿមេថាយើងយកព្រះយើងអត់ហាត់ប្រាណមិនចឹងទេខ្ញុំចង់បងប្អូនបន្ថែមដើម្បីឲ្យយើងបានប្រសើរកុំឲ្យខ្ចង់ទៅតែសេចក្តីហាត់ប្រាណហើយយើងគិតថានោះហើយដែលជួយឲ្យខ្ញុំបានដកដង្ហើមស្រួលប្រកបមែនបងប្អូនបានស្រួលមែនប៉ុន្តែមិនបានគ្រប់ជំពូកទេមែនបើយើងជឿចំពោះព្រះគ្រប់ប្រណិប័តដល់ព្រះនោះទៅមានប្រយោជន៍គ្រប់ជំពូកវិញបងប្អូនអើយទាំងអស់អ្វីសេចក្តីសុខសាន្តក្នុងក្រុមគ្រួសារគំនិតប្រាជ្ញាមកអំពីព្រះជួយដល់អ្នកជិតខាងតែទៀតមិនត្រឹមតែគ្រួសារទេគឺទៅដល់អ្នកជិតខាងតែទៀតហើយព្រះបន្ទូលបានសម្ដែងថាមានសេចក្តីសន្យាឲ្យបានជីវិតនៅជន់ឥឡូវនេះហើយទៅខាងនេះផងបងប្អូនហើយជីវិតបន្តទៅដល់ភាពដល់យូរអង្វែងអស្ចារ្យមែនទេជាសេចក្តីមួយដ៏ល្អវិសេសណាស់ដែលមនុស្សនៅក្នុងលោកីយ៍នេះចង់បានលក្ខណៈនេះប៉ុន្តែធ្វើមិនបានភ្លេចរវល់ហាត់ប្រាណភ្លេចអស់ម៉ោងក្នុងការដែលយើងប្រកបជាមួយនឹងព្រះអង្គពីព្រោះជាការការអត្រាធ្វើបងប្អូនអស់កម្លាំងភ្លេចព្រះបងប្អូនខ្ញុំកម្លាចិត្តបងប្អូនបងប្អូនហាត់ប្រាណអស់កម្លាំងក្នុងការដែលបងប្អូនហាត់ប្រាណសប្តាហ៍នេះគឺងាយណាស់យើងមានប្រដាប់ដែលស្ដាប់នឹងជាតិមែនទេបងប្អូនបងប្អូនអាចស្ដាប់បានពេលហាត់ប្រាណបងប្អូនលឺព្រះបន្ទូលព្រះនៅពេលដែលយើងហាត់ប្រាណបើយើងគ្មានពេលប្រកបជាមួយនឹងព្រះវិញ្ញាណបងប្អូនបានប្រកបជាមួយនឹងព្រះអង្គរូបកាយបងប្អូនបញ្ចេញធម៌ពុលគឺល្អមែនទេជួយយើងបានយ៉ាងច្រើនដូច្នេះបងប្អូនបានគ្រប់សពទាំងអស់គ្រប់ជំពូកនៅក្នុងព្រះហើយជួយយើងទៅដល់ជីវិតដ៏វិសេសព្រោះអីហេតុអ្វីបានជាការនេះអាចជួយយើងបានពីព្រោះដោយសារសេចក្តីកោតខ្លាចព្រះមកតាមដែលគោរពដល់ព្រះមានប្រយោជន៍គ្រប់ជំពូកគឺមានប្រយោជន៍យ៉ាងច្រើននៅក្នុងក្រុមគ្រួសារដល់កូនដល់ប្តីដល់ឪពុកម្តាយហើយការនេះបានរីកសាយ
ចេញទៅក្រៅថែមទៀតពីព្រោះព្រះទ្រង់បានបើកផ្លូវហើយពេលណាដែលបងប្អូនគោរពកលថ្លៃដល់ព្រះអង្គគឺព្រះម្ចាស់បានបើកផ្លូវចិត្តឲ្យយើងបានកាន់តែធំឡើងបងប្អូនមិនមែនជួយតែកូនគ្រួសារតែប្រពន្ធទេគឺទៅដល់មិត្តភក្តិទៅដល់អ្នកដទៃដែលយើងមកស្គាល់ថែមទៀតដែលយើងមិនដែលស្គាល់មិនដែលនឹងលឺឈ្មោះផងយើងដល់តែមានចិត្តចង់ជួយដល់អ្នកនោះព្រះបានធ្វើពិការទាំងអស់នេះដោយព្រោះយើងគោរពហើយកោតខ្លាចដល់ព្រះអង្គសព្វថ្ងៃនេះយើងគ្រប់គ្នាបានលឺពាក្យនេះគេបាននិយាយថាជឿព្រះធ្វើខ្ជិលបងប្អូនពិចារណាខ្ញុំថាដូចជាមិនមែនចាស់ហេតុអីពីព្រោះអ្នកដែលជឿព្រះព្រះអង្គឲ្យធ្វើការ6ថ្ងៃយើងធ្វើបាន6ថ្ងៃបងយើងខ្ជិលខ្លួនឯងតើបងប្អូនពិចារណាតែខ្លះទៅតែ2ថ្ងៃរួចទៅតែថាព្រះឲ្យធ្វើប៉ុណ្ណាបងប្អូនបន្ទោដល់ព្រះទៀតព្រះបន្ទូលព្រះអង្គនិយាយប្រាប់យ៉ាងជាក់ច្បាស់មែនទេហើយធ្វើការឲ្យអស់ចិត្ត6ថ្ងៃធ្វើ6ថ្ងៃឲ្យអស់ចិត្តខ្លួនឯងធ្វើ12ថ្ងៃបន្ទោដល់ព្រះហើយថាជឿព្រះព្រះឲ្យខ្ជិលមិនធ្វើការច្រើនទេបងប្អូនហើយផ្ទុយនឹងព្រះបន្ទូលដែលព្រះម្ចាស់បានបើកសម្ដែងឡើងចា៎ហើយដើម្បីជួយដល់បងប្អូនទាំងអស់នៅថ្ងៃនេះកុំឲ្យនិយាយថាជឿព្រះអត់ចង់ធ្វើការមិនចឹងទេបងប្អូនធ្វើការឲ្យអស់ចិត្ត6ថ្ងៃតែទុកមួយថ្ងៃសម្រាប់អីថ្លៃបង្គំដល់ព្រះម្ចាស់លើកតម្កើងដល់នាមព្រះអង្គវិញកុំឲ្យយល់ខុសពីបន្ទូលព្រះកណារបងប្អូនយល់ខុសដោយសុភាសិតខ្មែរយើងបាននិយាយថាដូចម្ដេចកន្ទេលធំសំទេក្បាលទៅពេកប្រឡងកោណាបងប្អូនហើយគឺសុភាសិតនេះគឺនិយាយមកគឺថាសម្រាប់អ្នកដែលមានចរិតខ្ជិលដូច្នោះហើយអ្ហ៎ប្រឡងតាមព្រះតែកំកើតមនុស្សអត់ឲ្យមនុស្សខ្ជិលតែខាតរឿងខ្ជិលអត់មាននៅក្នុងព្រះទេបងប្អូនយករឿងខ្ជិលទៅជាមួយព្រះគឺមិនត្រូវនៅក្នុងព្រះបន្ទូលនៃព្រះឡើយព្រះអង្គឲ្យយើងធ្វើតាមព្រះអង្គឲ្យប្រាជ្ញាសម្រាប់យើងដោះស្រាយក្នុងដំណើរជីវិតនេះជាបាយរឿងដែលកើតឡើងហើយបងប្អូនពិចារណាទាំងអស់គ្នានៅថ្ងៃនេះដែលយើងទាំងអស់គ្នាមានឋានៈជាម្ដាយបងប្អូនស្គាល់ពីជំនឿជាម្ដាយយ៉ាងដូចម្ដេចហើយការនេះបានកើតឡើងនៅក្នុងព្រះបន្ទូលនៃព្រះហើយយើងពិចារណាទាំងអស់គ្នាចំពោះនាងរស់ដែលមានចរិតនៅក្នុងព្រះបន្ទូលនៃព្រះតើនាងរស់ដូចម្ដេចនាងរស់សុចិត្តាម្ដាយក្មេកដោយព្រោះម្ដាយក្មេកជាព្រះគោរពដល់ព្រះដល់ជាតួអង្គព្រះព្រះយេហូវ៉ាព្រះដែលបង្កបង្កើតផ្ទៃមេឃនិងផែនដីព្រះដែលឲ្យជីវិតដល់មនុស្សលោកទាំងអស់ទោះបីជាម្ដាយក្មេកជំរុញញាណបដិសេធញាណឲ្យញាណវិលត្រឡប់ទៅផ្ទះវិញពីព្រោះកូនប្រុសរបស់គាត់ស្លាប់ហើយតបផ្ទះវិញចោលតភូមិវិញចោលក៏មិនតាមម្ដាយធ្វើអីប៉ុន្តែនាងប្រកែកដាច់ខាតទេខ្ញុំស៊ូស្លាប់ជាមួយម្ដាយតែព្រោះអីដោយព្រោះនាងបានយល់ពីការដែលម្ដាយ
គោរពកោតខ្លាចដល់ព្រះនេះមានការប៉ះពាល់នៅក្នុងសេចក្តីជំនឿដែលឃើញបាត់ហើយគោរពដល់ព្រះជាទូអង្គព្រះប្រាប់បាត់ថាទេទោះបីជាម្ដាយទៅដល់ទីណាខ្ញុំស៊ូស្លាប់ជាមួយនឹងម្ដាយទៅស្រុកណាក៏នាងសុចិត្តទៅតាមម្ដាយក្មេងមិនបោះបង់ចោលនាងលះបង់ឯតាឡៃទៅតាមម្ដាយក៏រូបឲ្យធ្វើថាបងប្អូនណាឃើញថាការដែលគោរពចំពោះព្រះតាជាទូអង្គព្រះទោះបីជាសេចក្តីចង្អៀតចង្អល់នៅក្នុងចិត្តដល់កម្រិតណាពីពាក្យសម្ដីដែលមកដែរបាននិយាយទៅចំពោះនាងក៏ដោយនាងឃើញប្រជាស្ដាប់ព្រះដែលមកដែរនាងបានគោរពនាងជឿថាថ្ងៃមួយព្រះនឹងជៀបហើយព្រះនឹងឆ្លើយចំពោះជីវិតរបស់ផងនាងជ័យជំនះគឺបានសម្រេចដោយព្រោះការគោរពហើយកោតខ្លាចព្រះក៏ជាទូអង្គព្រះបងប្អូនសម្ដែងកំពុងតែប្រឹងរើបម្រាស់ដើម្បីចាប់យកភាពអស់កលដែលព្រះយេស៊ូវបានបើកសម្ដែងថ្លែងនៅក្នុងព្រះបន្ទូលរបស់ព្រះម្ចាស់ដោយព្រោះសេចក្ដីគោរពកោតខ្លាចដែលបងប្អូនមានចំពោះព្រះម្ដាយដ៏ល្អតែតែយកចិត្តទុកដាក់ជួយដល់កូនចៅឪពុកម្ដាយឲ្យបានទទួលទឹករស់ជួបដល់រន្ធទឹកនៃជីវិតគឺបានជីវិតថ្មីនៅក្នុងព្រះប្រងចាស់ទូសព្រះតីដល់មកដែរដែលស្រឡាញ់ដល់ប្រងចាស់ចេញពីក្នុងចំណោមចិត្តគឺស៊ូស្លាប់ជាមួយនឹងព្រះបងប្អូនអត់ស្អាយអីវិញទេបងអរតែគូអរតែបេអរតែប្រពន្ធនៅពុកម្ដាយញាតិមិត្តជិតខាងបានស្គាល់ចំពោះព្រះបងប្អូនហ៊ានពលិកម្មបងប្អូនយើងធ្វើការទាំងអស់សម្រាប់ដំណឹងដល់នៃព្រះនោះហើយមកដល់ដល់រហូតអត់ចោះចាញ់នៅក្នុងសេចក្តីដែលគេបៀតបៀនដែលគេមើងងាយដែលគេប្រមាថគឺបងប្អូនដឹងថាព្រះដោយជាទូអង្គព្រះព្រះដ៏ពេញដោយអំណាចព្រះជាស្ដាព្រះម្ចាស់នឹងផ្ដល់សេចក្តីមេត្តាមកជាមិនខានបងប្អូនសង្ឃឹមជានិច្ចថាព្រះនឹងផ្ដល់សេចក្តីមេត្តាដល់ពេលមួយជាមិនខានគឺជាព្រះពរដែលនឹងត្រូវមានហូរវានៅក្នុងជីវិតដែលយើងរស់នៅលើលោកីនេះហើយបន្តទៅអេននីបងសូមព្រះម្ចាស់ប្រទានបងម្ដាយដ៏ល្អគឺជាម្ដាយដែលទទួលការគោរពកោតខ្លាចដល់ព្រះព្រះដ៏ជាទូអង្គព្រះព្រះយេហូវ៉ាព្រះដែលបង្កបង្កើតលោកីនេះព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលព្រះម្ចាស់បានធ្វើកិច្ចការនេះសម្រាប់មនុស្សលោកគឺជួយឲ្យកូនប្តីអ្នកដតីបានទទួលជួបនូវរន្ធទឹកនៃជីវិតដែរម្ដាយដែលស្រឡាញ់ព្រះអត់មានចង់រស់តែម្នាក់ឯងទេជួយដល់កូនដល់ប្តីដល់អ្នកជិតខាងដល់មិត្តភក្តិថែមទៀត